លោកបូជាចាងកាតូលិកភូមិភាគភ្នំពេញប្រកាសពាក្យសច្ចាប្រនិធានសាជាថ្មីអស់លោកបូជាចាងកាតូលិកភូមិភាគភ្នំពេញប្រកាសពាក្យសច្ចាប្រនិធានសាជាថ្មីដើម្បីរំលឹកពីទូននីតិរបស់ខ្លួនជាបូជាចាងដោយមានពិធីបុណ្យអភិបូជារួមជាមួយលោកអភិបាលអូលីវយ៉ាឈ្មីតហាសឡែនិងតំណាងលោកបូជាចាងប្រធានមណ្ឌលសកម្មភាពទាំង9នៃព្រះសហគមន៍កាតូលិកភូមិភាគភ្នំពេញចូលរួមជាមួយនឹងតំណាងគ្រីស្ទបរិស័ទតិចតួចនិងមានការផ្សព្វផ្សាយលើបណ្ដាញសង្គមចេញពីព្រះវិហារសន្តសិលានិងសន្តពុភភ្នំពេញថ្មីក្នុងឱកាសអភិបូជាប្រសិទ្ធពលលើព្រះពិសិដ្ឋកាលពីថ្ងៃទី28ខែមិថុនានេះ Alleluia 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 នៅក្នុងធម្មទេសនានៃព្រះបូណភិបូជានេះលោកអភិបាលព្រះសហគមន៍កាតូលិកភូមិភាគភ្នំពេញអូលីវយេមានប្រសាសន៍ក្រានរំលឹកអស់លោកបូជាចារ្យទាំងអស់ថាបន្តិចទៀតយើងនឹងឆ្លៃអពីដងចិត្តដោយបំពេញកិច្ចការតាមព្រះជាម្ចាស់និងស្ថានភាព COVID-19 នាំឲ្យយើងស្ថិតនៅក្នុងស្ថានភាពមួយទៀតនឹងសូមអរគុណដែលជាបូជាចារ្យនៅទីនេះរឺដែលជួបតាម Facebook Catholic Live Channel យើងសប្តាហ៍នេះយើងបន្តទៀតស្ដាប់សំណួរនេះនឹងយើងឆ្លៃអពីដងចិត្តតើបងប្អូនចង់បំពេញកិច្ចការរបស់ព្រះជាម្ចាស់តាមព្រះគ្រីជាកងវិលដ៏ប្រពៃឬទេលោកអភិបាលបន្តថាក្នុងពេលដែលយើងថ្វាយអភិបូជាម្នាក់ឯងមិនមែនមានន័យថាយើងឯកោប៉ុន្តែជាពេលវេលាដើម្បីប្រមូលបបិសោតនឹងគ្រីស្ទបរិស័ទថែមទៀតដោយមានពេលវេលាស្រាវជ្រាវនឹងអាចតកតងទៅគ្រីស្ទបរិស័ទតាមទូរស័ព្ទនិងតាមប្រព័ន្ធផ្សព្វផ្សាយលោកអភិបាលបន្តថាដូច្នេះនៅក្នុង COVID-19 នេះយើងរកឃើញរបៀបថ្មីដើម្បីបំប្រើប្រជាម្ចាស់តាមរបៀបថ្មីលោកថា COVID-19 ធ្វើឲ្យយើងយកពេលវេលាគិតថែមទៀតដើម្បីបំរើនិងយកចិត្តទុកដាក់ជាមួយអ្នកក្រីក្រអាញាធោដែនដីនិងយកពេលរៀបចំផ្នែករដ្ឋបាលថែមទៀតនិងយកចិត្តទុកដាក់ជាមួយកូនក្មេងហើយពិតមែននេះជាពេលវេលាឲ្យយើងចូលយ៉ាងជ្រៅនៅក្នុងទូនីតិរបស់យើងជាអ្នកបំរើពិតមែនជារបៀបផ្សេងប៉ុន្តែចូលទៅក្នុងជីវិតបេសកកម្មនិងដួងចិត្តរបស់យើងនៅថ្ងៃនេះមិនមែនថ្ងៃស្អែកគង្វាព្រះសកុមភូមិភិភ្នំពេញបានថ្លែងលើកទៅចិត្តអស់លោកបុជាចាថាបងប្អូនជាទីស្រឡាញ់យើងបន្តធ្វើដំណើរជួនកាលយើងឈឺចិត្តជួនកាលយើងអស់សង្ឃឹមប៉ុន្តែសេចក្តីស្រឡាញ់របស់ព្រះជាម្ចាស់ជំរុញយើងដើម្បីប្រកាសដំណឹងល្អដែលជាបេសកកម្មរបស់យើងទូសញ្ញាអធិដ្ឋានដើម្បីឲ្យយើងទាំងអស់គ្នាលោកព្រះយេស៊ូវបានអធិដ្ឋានទូលងវោព្រះបិតាឲ្យខ្ញុំនិងព្រះបិតាទៅជាអង្គតែមួយឲ្យយើងទាំងអស់គ្នានៅក្នុងព្រះសហគមន៍យើងទៅជាអង្គតែមួយជាមួយព្រះជាម្ចាស់និងទៅជាអង្គតែមួយរួមជាមួយគ្នាដើម្បីឲ្យព្រះសហគមន៍របស់យើងទៅជាសញ្ញាសញ្ញានៃជីវិតដែលយើងកំពុងប្រារព្ធតាមរយៈព្រេងទាំងបីនោះដែលជាព្រេងនៃជីវិតដែលព្រះជាម្ចាស់ប្រទានគ្រប់ពេលវេលាអាមែនក្រោយពីបញ្ចប់ធម្មទេសនាអស់លោកបុជាចារ្យទាំងអស់ក្រុមការដឹកនាំដោយលោកអភិបាលអូលីវយេបានអញ្ជើញប្រកាសពាក្យសច្ចារបស់ខ្លួននៅមុខគ្រីស្ទបរិស័ទនិងនៅមុខបណ្ដាញសង្គមនៅថ្ងៃដែលបងប្អូនតែងតាំងជាបុជាចារ្យដើម្បីបំរើព្រះសហគមន៍បងប្អូនបានទទួលមុខដំណែងមួយដ៏សំខាន់ពីព្រះជាម្ចាស់តើបងប្អូនចង់រួមស្លាប់រួមរស់ជាមួយព្រះយេស៊ូវជាព្រះម្ចាស់ឲ្យអស់ពីចិត្តដោយលេបបងប្រយោជន៍ផ្ទាល់ខ្លួននិងប្រកាន់យ៉ាងស្មោះត្រង់តាមពាក្យសច្ចាព្រមទាំងបំពេញបេសកកម្មរបស់បងប្អូននៅក្នុងព្រះសហគមន៍ឬទេបាទខ្ញុំចង់លោកបុជាចារ្យ Fernando Arango ប្រធានមណ្ឌលសកម្មភាពតកាយមានប្រសាសន៍ថាការរំលឹកពាក្យសច្ចាប្រនិធានជាបុជាចារ្យសាជាថ្មីជារៀងរាល់ឆ្នាំនេះដើម្បីឆ្លើយតបនឹងបម្រើប្រជារាស្ត្ររបស់ព្រះជាម្ចាស់ដែលព្រះជាម្ចាស់បានប្រោសប្រទានឲ្យនឹងតាមរយៈអក្សរសញ្ញាដ៏សំខាន់នេះយើងនឹងបន្តរួមរស់រួមស្លាប់ជាមួយព្រះយេស៊ូវគ្រីស្ទដែលជាបុជាចារ្យដ៏ពិតប្រាកដហើយជាសេចក្តីពិតនិងជាជីវិតដែលបានត្រាស់ហៅយើងឲ្យធ្វើជាបុជាចារ្យនិងចាត់ឲ្យយើងទៅក្នុងនាមព្រះជាម្ចាស់ជាព្រះបិតាមិនមែនទៅដោយផ្ទាល់ខ្លួននោះទេលោកថាពិធីនេះរំលឹកយើងអំពីទូនាទីនៃបុជាចារ្យដែលជាអ្នកបម្រើរបស់ព្រះជាម្ចាស់ជាបុជាចារ្យដែលត្រូវបូជាជីវិតសម្រាប់ប្រជារាស្ត្ររបស់ព្រះជាម្ចាស់និងត្រូវស្រឡាញ់បងប្អូនឯទៀតឲ្យបានដោយព្រះយេស៊ូវបានស្រឡាញ់យើងរាល់គ្នាដែរតាមប្រពៃណីព្រះសង្គមកាតូលិកតែងតែអញ្ជើញអស់លោកបុជាចារ្យទាំងអស់ឲ្យប្រារព្ធពិធីប្រកាសពាក្យសច្ចាប្រនិធានសាជាថ្មីនៅក្នុងឱកាសតែមួយជាមួយនឹងពិធីបុណ្យប្រសិទ្ធិពរលើព្រេងដែលតែងតែប្រារព្ធពិធីប្រសិទ្ធិពរលើព្រេងពិសិដ្ឋទាំងនេះនៅក្នុងរដូវអប់រំពិសេស
ឬរដូវត្រណមមុនថ្ងៃបុណ្យចម្លងមួយសប្តាហ៍តាមប្រពៃណីព្រះសហគមន៍កាតូលិកដោយមានលោកអភិបាលទាំង3ភូមិភាគជាអ្នកប្រសិទ្ធិពរដោយឡែកនៅក្នុងឆ្នាំនេះព្រះសហគមន៍កាតូលិកកម្ពុជាបានលើកពេលវេលាមកធ្វើនៅថ្ងៃនេះដោយសារស្ថានភាពនៃការរីករាលដាលនៃជំងឺ Covid-19 បានធ្វើឲ្យព្រះសហគមន៍ត្រូវពន្យារពេលនៃការប្រារព្ធពិធីនេះសូមព្រះមេត្តាប្រោសស្ដាប់យើងខ្ញុំ